ลกโซเบดีประเมียดดอกร่มประชังในประเทศไทยอังกฤษที่มาภัยค่ายมกราชนำปีปอนดับพรำลกโซเบดีเนริกาปิเซอองกาสหประชาชาติตัวตัวบรรทุกสัตว์มนุษย์ในกัมพูชีบ้านอันเจนลกกรรมสขาหนังลกซอมเรียงสีหมอกจุบดับใบปรับจมหอบอลกมดหนังบรรจับอันนัดปีกัมพูชีขนมจุ่มหนวดนุลกโซเบดีบ้านดีกนตรองตรองแต่เลอะลกกรรมสขาจมวยลกซอมเรียงสีถ่าระยะเปรียงมุ่ยชั้นกันลองตอนนี้ลกกรรมสขาบ้านดักน้อมเทวปาตกรรมหอยบ้านบำเพ็ญบำเพ็ญตรอบสมบัติจาเทระធ្វើឲ្យអ្នកវិនិយោគទុនជាច្រើនបង្វែរការរកស៊ីរបស់គេទៅកាន់ប្រទេសផ្សេងប្រទេសជាតិបានខាតបង់ប្រាក់រាប់លានដុល្លារលោកកឹមសុខាជាមនុស្សពូកែខ្លាំងខាំងញុះញង់ភូតភរកុហកបំភ្លៃបន្លំជាពិសេសការដុតកំហឹងនិងការរើអាងពូជសាសធ្វើឲ្យប្រទេសធ្លាក់ទៅរកភាពចលាចលវឹកវរនៅក្នុងសង្គមលោកបានបន្តទៀតថាកឹមសុខាទទួលបានប្រាក់មូលនិធិក្រៅប្រទេសរាប់លានដុល្លារមកធ្វើមានបានសម្រាប់បពុខ្លួននិងគ្រួសាររីឯអ្នកគាំទ្របានត្រឹមតែខាត់បងលុយកាក់ផ្ទាល់ខ្លួនមកធ្វើបាតកម្មដូចនេះប្រជាជនមានការខកចិត្តខឹងសម្បាលែងគាំទ្រទៅលើមេបកប្រឆាំងដោយមានការចាក់ចែងពីបកទៅចូលរួមជាមួយបកដតីទៀតជាហោហែលោកសូបដីបានបន្ថែមទៀតថាផ្ទៃក្នុងគណៈបកសង្គ្រោះជាតិមានការបែកបាក់អ្នកណានិយាយការពិតថាមេដឹកនាំគណៈបកពុករលួយត្រូវបានបណ្ដេញចេញពីបកសមាជិកម្នាក់តាមដានសមាជិកម្នាក់ទៀតធ្វើបែបនេះមិនខុសពីរបបប្រល័យពូជសាសន៍ប៉ុលពតនោះទេនៅពេលថ្មីៗនេះពេលដែលលោកកឹមសុខាចុះជួបសមាជិករបស់ខ្លួននៅតាមបណ្ដាខេត្តនីមួយៗវាប្រហាមកលើថ្នាក់ដឹកនាំរាជរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនសែនបច្ចុប្បន្នហើយបានបំផ្លាញនៅវប្បធម៌សន្តិនិននិងបានរំលោភលើកិច្ចព្រមព្រៀងគណៈបកប្រជាជនកម្ពុជាជាមួយគណៈបកសង្គ្រោះជាតិថ្ងៃទី22ខែកក្កដាឆ្នាំ2014ហើយលោកសូបេឌីបានមានប្រសាសន៍ថាសូមឲ្យ CPP និង CNOP រួមគ្នាធ្វើការបន្តទៀតជាចុងក្រោយលោកសូបេឌីបានសិក្សាវិតម្លៃខ្ពស់នៅមុនពេលលោកត្រូវបញ្ចប់អាណត្តិនៅកម្ពុជាទៅលើលោកកឹមសុខាថាជាមហាសេដ្ឋីដែលមានទ្រព្យសម្បត្តិច្រើនជាងគេនៅឆ្នាំ2014មានដីរាប់ពាន់ហិកតាចំការម្រេចនិងផ្ទះវិឡារាប់សិបកន្លែងក្រៅពីនេះលោកបានឲ្យក្រុមគ្រួសារបើក្រុមហ៊ុនរកស៊ីជាច្រើនកន្លែងទៀត